ំសម្រាប់រៀបចំទៅលើវាទៅហេឡូអ្នកទាំងអស់គ្នាស្វាគមន៍សម្រាប់ការវត្តត្រឡប់មកវិញចាក់ជាថ្មីដែលថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍អ្នកមកផ្លែកជាមួយនឹង set up simulator របស់ខ្ញុំឬមកយើងហៅថា sim rig នៅខាងមុខអ្នកទាំងអស់នេះគឺជា simulator របស់ខ្ញុំដែលខ្ញុំបានធ្វើការ set up បកវាតាមដំណាក់កាលហើយខ្ញុំនឹងរៀបរាប់ detail ជូនអ្នកទាំងអស់នៅក្នុងវីដេអូមួយនេះពីការ set up របស់ខ្ញុំដែលយើងហៅវាថាជា simulator ឬមកក៏យើងហៅថាជា sim rig ដែលជារបស់ដែលអាចយើងធ្វើការបើកឡានឬមួយក៏ប្រណាំងឡានឬមួយក៏រៀនពីការបើកបរនៅផ្ទះបានដែលយើងអត់ចាំបាច់ទៅបាត់ខាងក្រៅហើយសម្រាប់ simulation គឺអាចនិយាយបានថាគឺជារបស់មួយដែលនៅស្រុកគេគេពេញនិយមមែនតើគេពេជ្រច្រើនគឺមុននឹងឡើងទៅបើកនៅលើចកូតឡានឬមួយក៏ឡើងទៅបើកលើចកូតចិនហោះគឺគេបើកអានៅលើដីហ្នឹងសិនយ៉ាហ៊ានពី instruction របស់គេសិនអញ្ចឹងទៅវាក៏ជារបស់មួយដែល improve នៅក្នុងការបើកបររបស់យើងផងដែរវាមិនមែនធម្មតាជារបស់កំសាន្តទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងប្រៀបប្រាប់អ្នកអំពីការស្ដាប់របស់ខ្ញុំតើវាមានតម្រូវការយ៉ាងខ្លះហើយខ្ញុំក៏អាចចែកម្លេចទៅកាន់អ្នកអស់គ្នាបានផងដែរសម្រាប់កម្រិតបាត់ជិចរបស់ខ្ញុំអាចទៅស្ថិតនៅក្នុងកម្រិតមួយដែលហៅថា middle វាមិនមែន top setup ទេវាស្ថិតនៅក្នុងកម្រិតមធ្យមហើយបើអ្នកអស់ចង់ setup នៅក្នុងកម្រិតដែលទាបក៏ខ្ញុំអាចជួយ recommend អ្នកអស់គ្នាបានផងដែរក៏តែមុនយើងចូលទៅកាន់វីដេអូខ្ញុំសូមនិយាយតាក់ទងជាមួយនឹង campaign ថ្មីរបស់ Binance សិនដែលមានឈ្មោះថា Solzec អញ្ចឹងសម្រាប់ campaign ថ្មីរបស់ Binance នេះគឺជា campaign មួយសម្រាប់បងប្អូនណាដែលគាត់ស្រឡាញ់ជាមួយនឹង token ឬមួយក៏ crypto របស់ Sol បងប្អូនអាចធ្វើការបំពេញជាមួយនឹង web request តាមរយៈការ share up រហូតដល់ទៅ 100,000 ដុល្លារជាងដែលនៅក្នុងនឹងគឺបើយើងបំពេញបានទាំងអស់គឺយើងនឹងទទួលបានការចែកម្លេចនៃ Soul ចំនួន 100K ហើយមានរហូតដល់ទៅទូរស័ព្ទ Solana Staker ចំនួន 20 គ្រឿងជាពិសេសតាក់ទងជាមួយនឹងការ stake យក Soul នោះគឺបានរហូតដល់ទៅ 5% អញ្ចឹងដើម្បីចូលរួមជាមួយនឹង Quest Soul នោះគឺអ្នកអាចគ្រាន់តែចូលទៅកាន់តំណ link នៅខាងក្រោម description នៃវីដេអូមួយនេះបងប្អូនដែលមានបៃណាណាគឺអាចចូលធ្វើការ stake បានហើយនៅក្នុងការ stake គឺគេបែងចែកជាទី2គឺគេមាន promotion A និង promotion B អញ្ចឹងអ្នកអាចចូលមើល detail ទៅហើយបើយល់ហើយណាអាចសាកសួរ comment ខ្ញុំនឹងក្រុមនោះបានហើយមួយវិញទៀតស្រឡាញ់ A ឬមកស្រឡាញ់ B គឺអ្នកអាចធ្វើការជ្រើសរើសខ្លួនឯងគេមានតាម step របស់គេអាស្រ័យលើការជ្រើសរើសរបស់អ្នកទាំងអស់គ្នានេះជាដំណឹងដែលល្អមួយសម្រាប់បងប្អូនដែលមាន soul សំទុកឬមួយក៏មិនទាន់មានអាចតែធ្វើការទិញដើម្បីយកមកធ្វើការstack ជាមួយនឹង soul បានអញ្ចឹងសម្រាប់ promotion ជាមួយនឹងការ stack យក soul reward នេះគឺចាប់ដើមពីថ្ងៃទី24មកម៉េះរហូតដល់ថ្ងៃទី24ខែ10បើន័យតាំងពីខែ9រហូតដល់ខែ10អញ្ចឹងអត់ទាន់ផុតទេខែនេះតែមកចាប់ដើមនៃខែ10ទេអញ្ចឹងរហូតដល់ថ្ងៃទី24ទៀតអញ្ចឹងអ្នកណានៅសល់ពេល20ថ្ងៃជាងទៀតដល់អ្នកអាចចូលធ្វើការ stack បានហើយខ្ញុំក៏កំពុងតែ stack ដែរអត់តែរបស់ណាដែលវាអត់ខាតបង់ខ្ញុំអត់ដែលថាទុកអ្នកអស់នេះចោលខ្ញុំតែងតែប្រាប់អ្នកអស់នេះរហូតវាជាឱកាសមួយសម្រាប់យើងមានតែខាតយើងគ្រាន់ដាក់កាក់ stake យកការចោលហើយបើយើងមានលទ្ធភាពគ្រប់គ្រាន់យើងអាចចូលរួមនៅក្នុងការទទួលបានធ្វើ quest ធ្វើអីបំពេញ quest គេទៅគឺយើងអាចទទួលបានដូចជាទូរស័ព្ទដូចជាការចែកម្លែក 100K soul នឹងរហូតដល់ 100,000 ដុល្លារហ្នឹងឯង Anyway,come on capable you let's get into the video របស់យើងវិញចំពោះគោលការណ៍តកតនជាមួយនឹងការ set up ទៅលើ simulator ឬមួយក៏ sim rig គឺគោលការណ៍សំខាន់ជាងគេគឺ system សម្រាប់រៀបចំទៅលើវានិយាយរំទៅបើយើងចង់លក្ខណៈលេងបានទលំទលាយខ្ញុំ recommend ឲ្យប្រើ computer គ្រាន់វានឹងចាយបាត់ជិចទៅលើច្រើនតែសារប្រភេទពួក game បណ្ដាឡានគឺវា see graphic ធំមែនទែនអញ្ចឹងយើងអាចរៀប spec តូចបាននេះអញ្ចឹងបើសិនជាបាត់ជិចយើងល្មមយើងអាចប្រើប្រភេទពួក PS4 ឬមក PS5 បានយើងអាចលេងហ្គេមពួកអស់ឡើងបានហើយយើងទិញជាកូតមួយទៅគឺយើង set up បានហើយអញ្ចឹងយើងចង់លក្ខណៈបែបទូលំទូលាយដូចខ្ញុំចេះខ្ញុំ set up computer ហើយចំពោះ spec ដែលខ្ញុំ set up នេះ VGA គឺខ្ញុំជួយជាមួយនឹង 48 super CPU គឺខ្ញុំយក Core i7 ជំនាន់ទី14ដែលមានចំនួន 20 core ជាងហើយចំពោះ RAM គឺខ្ញុំយកម្ដើម6ម្ដើម 32G អញ្ចឹងវាពីរដើមហ្នឹងគឺវា 64G ហើយចំពោះ cooling system គឺខ្ញុំអត់ប្រើប្រភេទពពកទឹកទេគឺខ្ញុំប្រើប្រភេទពួកដែកអញ្ចឹងវិញវាត្រជាក់ជាងហើយវាបានយូរជាងយើងអត់បបាក់នៅក្នុងការថែទាំ
ពីព្រោះយើងបើកវាយូរវាក្តៅដែរអញ្ចឹងយើងត្រូវប្រភេទពួកអញ្ចេះល្អជាងអានោះសម្រាប់ cooling លើ CPU ហើយ computer នេះគឺត្រូវបានរៀបឡើងដោយ TK Custom គឺជាកន្លែងមួយដែលគាត់ជំនាញខាងរៀបតទៅជាមួយនឹង flow ខ្យល់បានល្អមែនទែន performance គឺ aim perfect សម្រាប់តម្រូវការរបស់ខ្ញុំដែលរំទៅចឹង spec ប៉ុណ្នេះគឺវាធំមែនទែនដែលអាចឲ្យខ្ញុំ run ជាមួយនឹង monitor 3គ្រាប់នេះគឺខ្ញុំយកវាមកចងចូលគ្នាយើង surround វាចូលគ្នា3គ្រាប់ហ្នឹងគឺដូចមួយគ្រាប់ចឹងហើយអ្នកអស់សួរចឹងថាថាអីបាទខ្ញុំអត់ព្រោះ monitor មកគ្រាប់ហ្មងទៅវាមិនស្រួលជាងហើយវាបានធំទៀតហើយវាស្រួលមើលទៀតចំពោះបទពិសោធន៍របស់ខ្ញុំអានេះវាគឺជា set up ទី2របស់ខ្ញុំហើយខ្ញុំនៅតែស្រឡាញ់ monitor 3ចឹងដែរដោយសារវាបាន angle ធំហើយវាអាចឲ្យខ្ញុំធ្វើការបត់បែនតាមប្រភេទ game ដែលខ្ញុំចង់លេងបានហើយខ្ញុំអាចកំណត់ទៅលើ angle របស់វាបានចុះមកខ្ញុំជួយយក monitor 3បើសាយខ្ញុំជួយយក monitor 1ខ្ញុំគិតថាវាស័ក្តិសមជាឡានច្រើនជាង monitor 1ចឹងទៅហើយខ្ញុំប្រើ monitor នេះមួយទៀតចឹងវា4គ្រាប់អា1ខាងលើគឺដាច់តែ live តែឯងគឺសម្រាប់មើលពេលខ្ញុំ live ពីអីចឹងខ្ញុំមិនធំតែលេងនេះខ្ញុំអាច live បានទៀត spec នេះបន្ទាប់មកសម្រាប់ speaker គឺខ្ញុំ set up ជាលក្ខណៈយើងហៅថា surround sound ចឹង speaker surround sound គឺខ្ញុំប្រើ Logitech អានេះ 5.1 ដែលយើងមានសាប់មកគ្រាប់ឡៃនេះហើយនេះគឺជុំវិញនេះយើងខ្ញុំទិញជើងយកមកដាក់ថែមខាងលើនេះ2គ្រាប់ហើយចំចំណុចកណ្ដាលមកគ្រាប់នោះទៅអស់វាអាទុយទុយនេះ5គ្រាប់ហើយសាប់មកគ្រាប់យេហើយពេលយើងអង្គុយនៅកណ្ដាលនេះគឺមានអារម្មណ៍ថាដូចកំពុងបើកនៅខាងក្នុងឡានហ្នឹងវា feelយើងទៅ feel ទៅហៅហើយ game ខ្ញុំជួយចិត្ត link ខ្ញុំជួយចិត្ត link cosa អញ្ចឹងចំពោះ code code គឺខ្ញុំជួយវាជាមួយនឹង T300 ដែលវាធូរថ្លៃអីទេ T300 OS ខ្ញុំយកជាលក្ខណៈ edition ជាមួយនឹង code fairy សម្រាប់បើកប្រភេទពួក game បណ្ដាំងឡាន game អីបន្ទាប់នេះខ្ញុំក៏មានការ custom ជាមួយនឹង code តដែល code ឡានខាងក្រៅរបស់ខ្ញុំដែរអញ្ចឹងនេះគឺយើងចាក់ fork កបោនវាសម្រាប់លេងប្រភេទពួកត្រីពួកអីហើយចកោតនេះគឺខ្ញុំបាញ់ឆ្នាំនៅចកោតផ្សេងផ្សេងទៀតដែលខ្ញុំកំពុងធ្វើផ្សេងទៀតអានោះក៏យើងអត់ទាន់ធ្វើវាហើយដែរបាទតន់យកវាធ្វើព្រោះអ្នកអត់ទាន់ឃើញថាត្រូវធ្វើអីចឹងអញ្ចឹងចំពោះអានេះគឺប្រាំងដៃគឺយើងយកម៉ូសាហើយនេះគឺជាកេះលេខគឺ Trustmaster រដាលហើយនេះខ្ញុំទិញ custom ពីចិនមកទេដូចជាម៉ូជាងទេអានេះក៏យើងទិញ custom ពីចិនដែរសម្រាប់មើលពេលយើងដាក់លេខតែអីនិយាយរួមខ្ញុំឆ្លាញ់គេគឺឆ្លាញ់ជើងជើងនេះគឺវាអាចបត់បែនបានវាអាច custom បានតាមប្រភេទយើងចង់បានអញ្ចឹងជើងនេះគឺខ្ញុំទិញយកខ្ញុំ custom វាតែខ្លួនឯងអញ្ចឹងទៅឡើងចាក់រហូតមានចេញដល់ monitor 3ដល់ monitor 4អញ្ចឹងទៅហើយចំពោះកៅអីយើងទិញវាចិនមកដែរវាមិនជារីកាដូសិនទេគឺជារីកាដូចិនមកតែវាទទួលយកបានកៅអីអីឡានយើងអាចទាញវាទៅមុខទៅក្រោយបានដល់ជាមួយខ្ញុំឲ្យអ្នកស្ដាប់សំឡេងចូលក្នុងហ្គេមខោសាទាំងអស់គ្នាទៅទៀតឲ្យអ្នកស្ដាប់សំឡេងពេលដែលដាក់កាមេរ៉ាចំក៏ដែរចាំមើលសំឡេងវាយ៉ាងម៉េចចុះនេះគឺជា R34 នេះស្មោះតំដាក់សំឡេងឲ្យត្រូវហ្នឹងNo.
កប់អានេះនៅខាងក្រៅឡានណាអឺខ្លាំងក្នុងឡានក៏ងប់ហ្មងអានេះនៅក្នុងឡាននៅវាអរគុណសម្រាប់ការតាមដានវីដេអូមួយនេះយើងជួបគ្នានៅវីដេអូក្រោយទៀតបើមានសំណុំពើអីតម្លាក់ខមមិននឹងក្រុមខ្ញុំនឹងធ្វើវីដេអូឲ្យអ្នកនរមើលទៀតបាទ